បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំណែនាំអេបមួយដែលអាចរកចំណូលបានចាប់ពី5ដុល្លារឡើងទៅក្នុងមួយថ្ងៃកម្មវិធីនេះបងប្អូនអាចរកចំណូលបានលើសពី5ដុល្លារក្នុងមួយថ្ងៃដោយគ្រាន់តែបងប្អូនបំពេញលក្ខខណ្ឌងាយៗដូចជាណែនាំមិត្តភ័ក្តិបងប្អូនអាចទទួលបានមួយដុល្លារក្នុងមួយនាក់និងបញ្ចូលលេខកូដ របស់អ្នកណែនាំបងប្អូនអាចទទួលបានចាប់ពី30%ឡើងទៅក្នុងមួយនាក់សម្រាប់បងប្អូនដែលមានមិត្តភ័ក្តិច្រើនចង់រកចំណូលបានគ្រាន់តែណែនាំលក្ខខណ្ឌងាយៗនៅតាមបេសកកម្មប្រចាំថ្ងៃបងប្អូននឹងបាទបងប្អូននឹងទទួលបានប្រព័ន្ធកក់ភ្លាមៗដែរបាទកម្មវិធីនេះពិតជាងាយស្រួលមែនទែនបងប្អូនសម្រាប់អ្នកដែលលេងថ្មីបងប្អូនអាចដោនឡូតបានទៅតាម Play Store ឬក៏ App Store ដោយដោនឡូតតាមលីងខាងក្រោមវីដេអូនេះដែលខ្ញុំបានដាក់រួចជាស្រេចបាទកម្មវិធីនេះពិតជាងាយស្រួលសម្រាប់ការដកលុយឬក៏ដកសាច់ប្រាក់ភ្លាមៗដែលបងប្អូនមិនបាច់កង្វល់ថាមានការបោកប្រាស់ឬក៏បោកបន្លំអ្វីនោះទេចំណែកឯលេខកូដដែលណែនាំខាងនេះសូមបងប្អូនដោនឡូតហើយបងប្អូនបញ្ចូលលេខកូដនេះបងប្អូននឹងទទួលបានប្រព័ន្ធកក់ភ្លាមៗដែរនិងពេលដែលបងប្អូនបាន ប្រើកម្មវិធីនេះហើយបងប្អូនអាចណែនាំមិត្តភក្តិណាក៏ដោយអូខេចូលរួមលេងកម្មវិធីនេះជាមួយបងប្អូននឹងទទួលបានមួយអ្នកមួយដុល្លារក្នុងមួយអ្នកបាទសម្រាប់ឯបេសកកម្មប្រចាំថ្ងៃបងប្អូនអាចទទួលបានកម្រៃចាប់ពី1ដុល្លារឡើងទៅតាមតែបងប្អូនអាចធ្វើបានសម្រាប់ឯកម្មវិធីពិសេសបងប្អូនអាចទទួលបានជាកាដូ អ្នកដែលចូលលេងអាចទទួលបានកាដូលើសពី90%ដុល្លារនិងមានការផ្តល់កាដូប្រចាំថ្ងៃនៅពេលដែលបងប្អូនបើកនៅម៉ោងដែលខ្ញុំមានវីដេអូជាបន្ទាប់នេះបងប្អូនតាមដានទស្សនាទីនេះបងប្អូននៅម៉ោង12ថ្ងៃត្រង់មានការចាប់កាដូបងប្អូនអាចបើកកាដូបានហើយ កាដូទាំងនេះមានចាប់ពី10ដុល្លាររហូតដល់666ដុល្លារនេះជាវីដេអូដែលខ្ញុំបានថតស្ទ្រីមទុកហើយទទួលកាដូគឺបាន336សេនបាទតែមួយថ្ងៃយើងអាចបើកបាន2ដងចាប់ពីម៉ោង12ថ្ងៃត្រង់00ដល់ម៉ោង8:05នាទីនិងពេលយប់ពីម៉ោង800សូនសូនដល់ម៉ោង805នាទីផងដែរបាទ អូខេអញ្ចឹងបងប្អូនសារបងដោនឡូតកម្មវិធីនេះដើម្បីទទួលបានប្រាក់កម្រៃបន្ទាប់បន្សំអញ្ចឹងបងប្អូនអាចជួយដោនឡូតហើយបងប្អូនអាចជួយបញ្ចូលលេខកូដណែនាំរបស់ខ្ញុំខាងលើសូមនឹងទទួលបានប្រាក់កម្រៃដែលបងអាចបងប្អូនអាចដកបានជាការទូរស័ព្ទឬក៏បងប្អូនអាចដកបានតាម រយៈទូសេវាកម្មដកលុយ Pego ឬក៏កាត ATM ដែលបងប្អូនមានបាទអរគុណច្រើនសម្រាប់ការទស្សនាសូមបងប្អូន